ส่งบางคนจะ subscribe หนังสัญญารูปกันดังดังไปติดตัวบ้านปอร์เมนทำไมจะเรียงรอดทั้งไงส่งกรุบหนังจำเรียบสู้ปุกไม้บองปะโอนชิตีกรุบหนังขนมบันไดสังคมเฟซบุ๊กต่างๆคนนี้นาวิเลียลุงยีทั้งไงตีดอกปีใครมีทุนานี้ชิมบาสมาเนธีบานตลอดมาดอลการยาไลធ្វើការវិញហើយក្រោយពីខ្ញុំបានហើយចុះទៅធ្វើការផ្សាយព័ត៌មានមួយចំនួននៅក្នុងរាជធានីភ្នំពេញហើយនៅក្នុងនោះខ្ញុំក៏បានទៅធ្វើការផ្សព្វផ្សាយនៅដំណឹងករណីគ្រោះថ្នាក់ចរាចរណ៍បាទកាលពីម្សិលមិញកាលពីល្ងាចម្សិលមិញដែលជាករណីគ្រោះថ្នាក់ចរាចរណ៍មួយដែលធ្វើឲ្យបងប្អូនប្រជាពលរដ្ឋមិនថានៅក្នុងប្រទេសឬក៏ក្រៅប្រទេសទេដែលគាត់បានស្គាល់ប្អូនហុងគឺគាត់មានចិត្តអាណិតអាសូរជាខ្លាំងឥឡូវនេះប្រិមិត្តខ្ញុំបានទទួលព័ត៌មានច្បាស់ការហើយពីសមត្ថកិច្ចនិងពីអ្នកណែនាំពាក្យនៃស្នងការនគរបាលរាជធានីពេញគឺលោកសានសុកសៃហាលោកបានបញ្ជាក់ព័ត៌មានលម្អិតមកកាន់រូបខ្ញុំមុននេះបាទមកកាន់រូបខ្ញុំមុននេះហើយជុំវិញករណីគ្រោះថ្នាក់ចរាចរណ៍របស់ប្អូនប្រហុងដែលជាក្មេងអាណាថាគ្មានផ្ទះសំបែងដែលតែងតែដើរតែតោលហើយបងប្អូននៅក្នុងបណ្ដាញសង្គម Facebook មិនថា Facebook មិនថាបណ្ដាញសង្គម TikTok មិនថាបណ្ដាញសង្គម YouTube គឺគាត់បានស្គាល់បងប្អូនហុងហើយបាទគឺគាត់បានស្គាល់បងប្អូនហុងហើយដែលជាក្មេងម្នាក់ដែលអ្នកទាំងអស់គ្នាបានស្គាល់ដោយសារតែគាត់ជាក្មេងម្នាក់ដែលធ្លាប់បាទមានន័យថាគាត់មានដៃមានជើងធ្លាប់ឲ្យតែម៉ូតូបាទម៉ូតូរមោកម៉ូតូចាស់ចាស់ដែលគេទុកចោលហ្នឹងបងអូនហុងគឺគាត់ធ្វើការលួចយកជីបាទប្រិមិត្តបាទឥឡូវនេះគឺគាត់អស់កម្មហើយអ្នកទាំងអស់គ្នាគឺគាត់អស់កម្មហើយហើយគឺគាត់បានអស់កម្មហើយអូខ្ញុំសរសេរ caption ខុសហើយបងប្អូនបាទអូសុំទោសបងប្អូនសុំទោសខ្ញុំតែសេខុសសុំទោសសូមអធិស្ឋានមែនតើខ្ញុំនឹងធ្វើការចូលទៅកែបងប្អូនសុំទោសអរគុណដែលជួយខមមិនបងប្រុសអរគុណដែលជួយខមមិនសុំទោសបងអរគុណសម្រាប់ការជួយខមមិនដែលខ្ញុំបានសរសេរថ្ងៃខែខុសមុននេះអរគុណហើយចូលមកសាច់រឿងវិញមុននេះខ្ញុំបានតើទទួលព័ត៌មានលំអិតពីលោកសានសុកសីហាដែលលោកគឺជាអ្នកនាំពាក្យនៃស្នងការនគរបាលរាជធានីភ្នំពេញលោកបានផ្ដល់ព័ត៌មានមកកាន់ខ្ញុំផ្ទាល់តែម្ដងដែលលោកបានបញ្ជាក់ថាករណីគ្រោះថ្នាក់ចរាចរណ៍របស់ប្អូនហុងដែលជាក្មេងអាណាថាម្សិលមិញហ្នឹងគឺកើតឡើងនៅវេលាម៉ោង5ល្ងាចដែលស្ថិតនៅតាមបណ្ដោយផ្លូវ28គ្រួសារក្នុងសង្កាត់គូឃ្លៀងខណ្ឌឬខណ្ឌសែនសុខប្រិមិត្តបាទខណ្ឌសែនសុខហើយចំពោះករណីគ្រោះថ្នាក់ចរាចរណ៍នឹងសមត្ថកិច្ចក៏បានធ្វើការឃាត់ខ្លួនអ្នកបើករថយន្តកូរ៉េសណ្ដោងម៉ាស៊ីនភ្លើងប្រិមិត្តបាទហើយក៏កំពុងតែធ្វើការឃាត់ខ្លួននិងកំពុងតែធ្វើការសួរនាំនិងកសាងសំណុំរឿងបញ្ជូនទៅតុលាការនៅថ្ងៃស្អែកនេះផងដែរប្រិមិត្តបាទនៅថ្ងៃស្អែកនេះផងដែរនេះបើតាមការបញ្ជាក់ពីលោកសានសុកសៃហាហើយលោកសានសុកសៃហាបានបញ្ជាក់និងផ្ដល់ព័ត៌មានមកកាន់ខ្ញុំបាទបន្ថែមទៀតថាចំពោះករណីគ្រោះថ្នាក់ចរាចរណ៍បងអូនហុងនេះគឺបើតាមចម្លើយនឹងព័ត៌មានដែលបានផ្ដល់ដោយអ្នកបើករថយន្តប្រិមិត្តបាទអ្នកបើករថយន្តគឺអ្នកបើករថយន្តកូរ៉េនឹងគាត់បានផ្ដល់ព័ត៌មានទៅកាន់សមត្ថកិច្ចថាផ្ដល់ព័ត៌មានទៅកាន់សមត្ថកិច្ចថាគឺគាត់បានបើករថយន្តនៅតាមបណ្ដោយផ្លូវក្នុងខណ្ឌសែនសុខនឹងខណៈពេលដែលគាត់បើករថយន្តហ្នឹងគឺគាត់មិនបានដឹងថាប្អូនហុងហ្នឹងឡើងតោងរថយន្តកូរ៉េដែលមានសណ្ដោងម៉ាស៊ីនភ្លើងហ្នឹងតាំងពីពេលណាមកទេហើយក៏មិនដឹងថាប្អូនហុងហ្នឹងគាត់ឡើងតោងរថយន្តរបស់គាត់តាំងពីចំណុចណាមកដែរប៉ុន្តែនៅពេលដែលគាត់ធ្វើដំណើរតាមផ្លូវស្រាប់តែមកដល់ចំណុចទីតាំងកើតហេតុបាទមានន័យថាចំណុចផ្លូវ28គ្រួសារដែលស្ថិតនៅក្នុងភូមិគោកឃ្លៀងសង្កាត់គោកឃ្លៀងខណ្ឌសែនសុខហ្នឹង
คือมีนบองโปรได้จีนเนี่ยรถรมโมมาโตกองใบเหมือนเนี่ยบ้านมาโตกองใบหนึ่งตีนั้นปริมิดบ้านมาโตกองใบหนึ่งตีนั้นกอดบ้านปรับตือเนี่ยบางรถยนต์กระเรนั่งบองโปรได้จีนเนี่ยบางรถยนต์กระเรนั่งท่าบองส่งบองเมตาช่วยมาทอยหลบเบื้องปลัวหรือก็บองไอไอเขียนปลัวไอมีนขมิ้นโปรเหมือนเนี่ยกำปองไตเถื่อกาตองในกร้อยรถยนต์ระบบบองบ้านเถื่อกาตองในกร้อยรถยนต์ระบบบองจังในปีได้กอดบ้านปอดมีนปีบองโปรเนี่ยรถมาโตกองใบหนึ่งนั่งบองโปรได้จีเนี่ยบางรถยนต์ก็เรนั่งกอดกอบบ้านชี้ยิ้มบางรถยนต์แอบตะเกียนปริมิดมาแอบตะเกียนขณะไปได้กอดแอบรถยนต์ตะเกียนนั่งป้าอุ่นห้องแมนกอดโลดจ่อไปเลยรถยนต์เตยบองป้าอุ่นมีในทางกอดอ่อใดนี่บัดตามกาบันเจาะปีสมัติเกิดมาปีสมัติเกิดได้ยิ่งจูบในกระไรบอดมาบอดเปรย์ลิฟมุนนี่ได้กอดมาส่งสมที่ตั้งวัดปริมาณสมปองมาปองได้ลูกกุ้งมาปะซองได้ลูกกุ้งในขนมวัดเปรย์เลียบนั่งดำใบสมที่ตั้งกระไรโบชีสับระบบโอนห้องนั่งในขนมวัดเปรย์เลียบกอดบานปอดปอมเมียนมาเยี่ยมท่านในปีใดดอกระไรการให้นั่งโอนห้องในปีใดรถยุ่มกระเรนั่งกอดชี้ยิ้มแอบโจกินปริมาณแอบโจกินดำใบเอาแต่เละขมิ้นห้องนั่งโอนห้องนั่งเอาโจไปเลยรถยุ่มปัจจัยจะอักก็สอลบางพระองค์ในปีใดรถยนต์กระเรกอดชี้ยิ้มแอบโจกินตัวพระองค์ห้องกอดก็อ่อนใดมีในทางกอดอ่อนใดกอดอ่อนกำลังกอดอ่อนกำลังกอดก็หลบโบดใดปริมดบ่ากอดก็หลบโบดใดมีในทางกอดเต้าในกรอยรถยนต์นั่งอยู่เลยบ่าจังกอดอ่อนกำลังบ่าอ่อนใดกอดก็หลบโบดใดหอยก็เละตัวตัวกระตุยรถโมปริมดบ่ากระตุยรถโมได้สุดเต้าในรถยนต์กระเรนั้นได้กอดสุดเต้ามาซึ่งเคลื่อนนะบางพระองค์กันจอมพระองค์ห้องสลับบ่าสลับไปได้มาจ้ารถยนต์กระเรนังบองพระองค์ชีพูรอดได้กอดบานเคยนั้งกอดบานต่ำเนะต่ำน้องตื้อรถยนต์สมมุติอ้อยเมาดักยุสโอนห้องนั้งแต่ไปยุติสังครูบนต้อนปริมดมายุติสังครูบนต้อนเอาเหมือนตีเป็ดกุกมาจีดบานปัจจัยนั้นไปได้ดักตามรถยนต์สมมุตินั้งมันต้อนบานตัดดอลเหมือนตีเป็ดที่ปริมดมาพระองค์ห้องกอดบานดักชอสลับนู่เปย์ได้รถยนต์สมมุติดักตามเพลินนั่งนี่คือชิปปอร์ดมีนได้ยื่นตัดตัวบ้านปีสมัติตะกั่งปริมดบ้านนี่คือชิปปอร์ดมีนได้ยื่นตัดตัวบ้านปีสมัติตะกั่งได้ยื่นบ้านพอดอได้โลกสารสกสัยฮะก็โดยเชียสมัติตะกั่งการยาไลจะราจอเพลกุกในสนองการนกบาริยิมปิ้งโลกบ้านพอดอปอร์ดมีนไอขยมมวยไงนี่ขยมบ้านตึงกุยมันไงแต่มาดองปริมดบ้านนี่คือชิปปอร์ดมีนได้ยื่นตัดตัวปีบองประสารสกสัยฮะเนี่ยต้องเอาคนนี้อัดไอ้ประเมิดยมนั่งอันนี้ได้ซาแต่ยมสุพีกอดมันนี่กอดคอมาปอปอเหมือนนั่งยมชิมมาโตตามเพลย์แล้วนี่ยมนั่งคอตูดซับตัวลูกซานสกเซฮาได้ลูกคือชีเนียนอมเปี้ยในสโนกาโนโกบาร์ดิเนียมปิ้งดำใบไอ้ลูกบานปะเจาะดอปุกไม่บองพะโอนไอ้บานชิบบ้าจุ่มวิญญาการในครุฑนาจราจ้อได้บองพะโอนกับปุ่งแต่มีนกาจับอารมณ์ในขนมบันไดสังคมเฟซบุ๊กหนึ่งมาดำใบบองพะโอนอ๋อจำงอลหายแล้วนี้เนี่ยบางรถยนต์ก็เร่ก็ตระบานสมัติกิจทุกการขอดคล้วนนั่งทุกการก่อสร้างสำนมเรื่องบรรจุเตอร์ตลาดก้าดำใบทุกการตามนิติวิธีฉบับของได้ปริมดบ้านห
ើយនេះយើងនឹងធ្វើការខលទៅបងប្រុសសានសុកសេហាហើយបន្ថែមទៀតដើម្បីឲ្យបងប្រុសបានបច្ចាក់បាទឲ្យបងប្អូនកាន់តែជ្រាបច្បាស់ជុំវិញករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើនឹងប្រិមិត្តបាទអាឡូជំរាបសួរបងប្រុសបាទបងប្រុសសេហាញុំរិទ្ធីបងប្រុសអាឡូបាទបងប្រុសញុំសវណ្ណរិទ្ធីបងបាទបងប្រុសដោយសារតែពេលនេះខ្ញុំកំពុងតែធ្វើការ live ហើយក៏មានបងប្អូនមួយចំនួនគាត់ចង់ដឹងជុំវិញករណីគ្រោះថ្នាក់ចរាចរណ៍របស់បងប្អូនហុងបងអាចជួយបញ្ជាក់បន្ថែមបន្តិចបានទេតើគ្រោះថ្នាក់ចរាចរណ៍បងប្អូនហុងហ្នឹងគាត់កើតឡើងនៅវេលាម្សិលមិញហ្នឹងនៅវេលាម៉ោងប្រហែលហើយនៅចំណុចណាដែរបងប្រុសកម្មៃគ្រោះថ្នាក់ចរាចរណ៍ដែលដើរស្វែងប្រុសម្នាក់ស្លាប់គឺកើតឡើងនៅថ្ងៃទី16ខែមិថុនាកាលពីម្សិលមិញគឺវាម៉ោងប្រហែលជា3:10នាទីវាត្រង់ចំណុចផ្លូវប្រសពគេហៅផ្លូវ23ទូរស័ព្ទប្រសពជាមួយនឹងផ្លូវចូលជាប្រសពភាពក្នុងពេញថ្មីដែលមានទីតាំងនៅសង្កាត់កោកឃ្លៀងខណ្ឌខាងសុខបាទបាទបងបាទបងអាចជួយបញ្ជាក់បន្តិចបានទេហើយប្អូនហុងហ្នឹងគាត់ស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ហ្នឹងដំបូងផ្ដើមយ៉ាងម៉េចដែរបងបងអាចបញ្ជាក់បន្តិចបានទេបងតាមចម្លើយបញ្ជាក់មកហើយតាមការសួរតាមស្រាវជ្រាវមកគឺបានបញ្ជាក់ថាជំងឺដំបូងហ្នឹងគឺបានដឹងថាក្មេងប្រុសគឺគាត់បានតោងកន្ទុយរថយន្តហ្នឹងហៅថាកន្ទុយសកម្មរបស់ឡានហ្នឹងបាទបងពេលហ្នឹងទៅហើយរថយន្តហ្នឹងក៏អាចរងកន្លែងចតហើយក៏បបានហើយធម្មតាអាចមានការយ៉ាយនឹងការនឹងទៅយ៉ាងគាត់ក៏មិនដឹងថាខ្លួនប្រុសតើពីកាលហើយក៏មិនដឹងថាខ្លួនប្រុសធ្លាក់ពីកាលទេទៅពេលយ៉ាយទៅក៏បានកើតបដាឲ្យខ្លួនប្រុសនឹងស្លាប់ទៅបាទបងបានបងប្រុសតើសពរបស់ប្អូនហុងនៅពេលនេះសមត្ថកិច្ចលោកយកទៅតម្កល់ទុកនៅណាហើយសមត្ថកិច្ចនឹងយកទៅបូជានៅទីតាំងណាដែរបងបាទក្រោយពីបញ្ជូនទៅទីពេទ្យពេលជាភ្លាមហ្នឹងក៏បានបញ្ជូនទៅទីពេទ្យដែរតែដោយសារតែស្ថានភាពខ្លួនគាត់បានស្លាប់ភ្លាមហ្នឹងហើយយើងក៏ដោយការមានការអនុញ្ញាតថ្ងៃទី2លោកគ្រីស្ញារងក៏បានបង្កើតជាគណៈកម្មការមួយដើម្បីបញ្ជូនសពនៃត្រង់ហ្នឹងបញ្ជូនទៅវត្តព្រៃលៀនដើម្បីធ្វើឲ្យយើងរៀបចំធ្វើការបូជានៅថ្ងៃស្អែកថ្ងៃត្រង់ពីម៉ោង12បាទបាទបងប្រុសអាចជួយបញ្ជាក់បន្តិចទេបន្ថែមបន្តិចបានទេតើមកដល់ពេលនេះសាច់ញាតិនិងក្រុមគ្រួសាររបស់ប្អូនហុងគាត់មានធ្វើការតំណែងមកសមត្ថកិច្ចឬក៏គាត់បានដឹងដំណឹងជុំវិញករណីគ្រោះថ្នាក់ចរាចរណ៍របស់ប្អូនហុងហើយឬនៅបងរហូតដល់ពេលហ្នឹងដូចជាអត់ឃើញមានក្រុមគ្រួសារឬក៏សាច់ញាតិរបស់ក្មេងប្រុសហ្នឹងមកតាក់ទងអីទេយើងក៏បានធ្វើការផ្សព្វផ្សាយដែរតែយើងឃើញមានគណៈកម្មការបង្កើតហ្នឹងមានតែខាងក្រុមគ្រូពេទ្យក៏ដូចជាខាងសមត្ថកិច្ចក្នុងតែខាងសុខាភិបាលព្រោះជាប្រវត្តិមួយចំនួនដែលគាត់មានការដឹកទៅសូដល់ក្មេងហ្នឹងយើងបានរៀបចំដើម្បីធ្វើបុណ្យទីគឺទៅវត្តហើយធ្វើការបូជានៅថ្ងៃស្អែកហ្នឹងបាទបងអរគុណមែនទែនបងសម្រាប់ការផ្តល់ព័ត៌មានជុំវិញករណីគ្រោះថ្នាក់ចរាចរណ៍របស់បងហុងដែលកំពុងតែមានការចាប់អារម្មណ៍ហ្នឹងអរគុណបងប្រុសមែនទែនបងអរគុណបងគ្រប់អរគុណបងបាទហើយប្រិមិត្តដែលកំពុងតែទស្សនាប្រិមិត្តបានសន្តាប់រួចហើយចំពោះការបញ្ជាក់របស់បងប្រុសសានសុកសៃហាដែលលោកគឺជាអ្នកណែនាំពាក្យនៃស្នងការនគរបាលរាជភិបាលលោកបានបញ្ជាក់ច្បាស់ហើយហើយជុំវិញករណីខាងលើហ្នឹងនៅចំពោះការសម្ភាសរបស់ខ្ញុំមុននេះជាមួយនឹងលោកសានសុកសៃហាគឺគាត់បានបញ្ជាក់ថានៅវេលានៅពេលនេះបាទមានន័យថាអ្នកបើករថយន្តកូរ៉េសដោងម៉ាស៊ីនភ្លើងបាទសដោងម៉ាស៊ីនភ្លើងហ្នឹងគឺត្រូវបានសមត្ថកិច្ចធ្វើការឃាត់ខ្លួនតាំងពីម្សិលមិញប្រិមិត្តបាទតាំងពីម្សិលមិញហើយក៏កំពុងតែធ្វើការកសាងសំណុំរឿងបញ្ជូនទៅតុលាការផងដែរនេះបើតាមការបញ្ជាក់របស់លោកសានសុកសៃហាហើយការបញ្ជូនអ្នកបើករថយន្តកូរ៉េហ្នឹងគឺបញ្ជូនទៅតុលាការដើម្បីធ្វើការតាមនីតិវិធីច្បាប់ហ្នឹងនៅថ្ងៃស្អែកប្រិមិត្តបាទហើយចំពោះសពរបស់ប្អូនហុងដែលអ្នកទាំងអស់គ្នាចង់ដឹងនឹងគឺសមត្ថកិច្ចបានបញ្ជាក់ហើយគឺសមត្ថកិច្ចនឹងរៀបចំហើយជាមួយនឹងសពរបស់ជនមួយចំនួនដែលគាត់មានចិត្តអាណិតអាសូរដល់ប្អូនហុងនឹងសមត្ថកិច្ចនឹងរៀបចំធ្វើពិធីបុណ្យនៅវត្តជ្រោយចង្វាហើយសុំទោសវត្តព្រែកលៀបសុំទោសប្រិមិត្តបាទសុំទោសនៅវត្តព្រែកលៀបដែលស្ថិតនៅក្នុងសង្កាត់ព្រែកលៀបខណ្ឌជ្រោយចង្វាពិតជាអាណិតនឹងអាសូរដល់ប្អូនហុងមែនទែនរហូតមកដល់ពេលនេះគឺមិនទាន់មានសាច់ញាតិនឹងក្រុមគ្រួសាររបស់គាត់មកទទួលយកសពឬក៏មកទទួលយកសពរបស់ប្អូនហុងនឹងដើម្បីរៀបចំនៅពិធីបុណ្យនៅឡើយទេប្រិមិត្តបាទហើយខ្ញុំសង្ឃឹមថាការឡាយរបស់ខ្ញុំនេះនឹងបានឃើញដល់សាច់ញាតិនិងក្រុមគ្រួសាររបស់ប្អូនហុង
ខ្ញុំមិនជឿថាបងអូនហុងគាត់មិនមានសាច់ញាតិនឹងក្រុមគ្រួសារទេបើតាមការបញ្បើតាមការដែលខ្ញុំមើលវីដេអូនៅក្នុងបណ្ដាញសង្គម TikTok ក្នុងបណ្ដាញសង្គម Facebook គឺបងអូនហុងគាត់ថាគាត់មានពុកឈ្មោះញ៉ាយបាទដែលនៅក្នុងខេត្តបរសេនុហើយគាត់ក៏មានសាច់ញាតិនឹងក្រុមគ្រួសារនៅក្នុងខេត្តបរសេនុផងដែរប្រិមិត្តបាទព័ត៌មានយើងបានផ្សាយរួចអស់ហើយប្រិមិត្តបាទចំពោះករណីគ្រោះថ្នាក់ចរាចរណ៍របស់បងអូនហុងចឹងសង្ឃឹមថាពុកម៉ែបងប្អូនដែលកំពុងតែទស្សនាលោកបានជ្រាបជាដំណឹងអស់ហើយបាទមានន័យថាសពរបស់គាត់គេនឹងយកទៅធ្វើការបូជាបាទហើយនេះគឺជាព័ត៌មានលម្អិតហើយបាទដើម្បីឲ្យពុកម៉ែបងប្អូនអស់ចម្ងល់ជុំវិញរឿងរ៉ាវករណីគ្រោះថ្នាក់ចរាចរណ៍របស់បងអូនហុងបាទរបស់បងអូនហុងគឺគាត់បានស្លាប់មែនប្រិមិត្តបាទហើយក្នុងបាទខ្ញុំបាទសវណ្ណធីមានតែការចូលរួមរំលែកទុក្ខនិងអាណិតអាសូរដល់បងអូនហុងមែនតើហើយសង្ឃឹមថាជាតិក្រោយប្អូនហុងគាត់នឹងចាប់ជាតិល្អជាងជាតិនេះប្រិមិត្តបាទជាតិនេះគាត់គឺជាក្មេងអនាថាបាទដែលដើរតែតោលគ្មានផ្ទះសំបែងអញ្ចឹងអ្វីដែលខ្ញុំធ្វើការផ្សព្វផ្សាយមានទឹកចិត្តមួយអាណិតអាសូរដល់គាត់ជុំវិញករណីគ្រោះថ្នាក់ចរាចរណ៍របស់ប្អូនហុងនឹងពុកម៉ែបងប្អូនបានដឹងហើយអ្វីដែលខ្ញុំធ្វើការផ្សាយនេះខ្ញុំគ្រាន់តែចង់ផ្ដល់ព័ត៌មានបាទបាទទៅដល់សាច់ញាតិនិងក្រុមគ្រួសាររបស់បងហុងការគាត់នៅរស់គាត់គឺជាមនុស្សអនាថាហើយបងប្អូនអញ្ចឹងយើងមិនចង់ឲ្យគាត់ស្លាប់ទៅក៏ជាខ្មោចអនាថាទេយើងសង្ឃឹមថាសាច់ញាតិនិងក្រុមគ្រួសាររបស់បងហុងគាត់នឹងមកទទួលយកសពរបស់បងហុងដើម្បីរៀបចំពិធីបុណ្យតាមប្រពៃណីផងដែរគុំឲ្យគាត់ហើយពេលគាត់នៅរស់ម្ដាយឪពុកបាទបងប្អូននឹងមិនល្វីល្វល់ទុកឲ្យគាត់ដើរតែតោលអាណាថាបណេចរបាទឥឡូវនេះគាត់បានស្លាប់ហើយសង្ឃឹមថាសាច់ញាតិរបស់គាត់នឹងមិនបដ ாய் ឲ្យគាត់ខ្លាចទៅជាខ្មោចអាណាថាទៀតទេបងប្អូន